Aryo Pharma Cambod គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាកម្ពុជាគឺមានអ្នកឆ្លងចំនួន96អ្នកនេះបើទួលលេខចុងក្រោយដែលអ្នកជាសះស្បើយនោះគឺមានចំនួនរហូតដល់10ករណីហើយចូលរួមអបអរសាទរចំពោះអ្នកឆ្លងកូវីដនៅកម្ពុជាដែល10អ្នកនេះគឺបានជាសះស្បើយតែម្ដងគិតត្រឹមថ្ងៃម្សិលមិញនេះឯងហើយអ្នកដែលបានជាពីកូវីដទាំង10អ្នកនោះគឺរួមមានជនជាតិចិនគឺលោកជាចិនហៅអាយុ60ឆ្នាំដែលបានធ្វើដំណើរពីទីក្រុងវូហានហើយសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យនៅក្រុងប៉ារីសនោះហើយមួយទៀតគឺស្ត្រីជនជាតិអង់គ្លេសអាយុ65ឆ្នាំដែលជាអ្នកដំណើរនៅលើនាវា Viking Cruise Journey ដែលធ្វើដំណើរពីទីក្រុងហូជីមិញប្រទេសវៀតណាមមកកាន់ខេត្តកំពង់ចាមស្ត្រីជនជាតិអង់គ្លេសរូបនេះទទួលបានការព្យាបាលជាសះស្បើយទាំងស្រុងនៅឯមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទី3គឺជនជាតិខ្មែរអាយុ42ឆ្នាំនៅឯបាត់ដំបងទី4គឺជនជាតិខ្មែរដដែលអាយុ41ឆ្នាំនៅបាត់ដំបងហើយនៅជនជាតិខ្មែរ2អ្នកទៀតនៅខាងត្បូងឃុំជនជាតិខ្មែរ3អ្នកទៀតគឺនៅឯរាជធានីភ្នំពេញហើយចុងក្រោយបំផុតនោះគឺជនជាតិខ្មែរអាយុ52ឆ្នាំម្នាក់ទៀតដែរគឺនៅខេត្តត្បូងឃ្មុំសរុបចំនួន10អ្នកហើយដែលបានជាសះស្បើយក្នុងចំណោមទាំងអ្នកដែលបានឆ្លងនៅកូវីដ19នេះបាទហើយអរលោកលោកស្រីនៅក្នុងនោះដែរប្រជាពលរដ្ឋក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាសម្ដែងនូវការសាទរយ៉ាងខ្លាំងនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់របស់លោកក្រុមគ្រូពេទ្យបាទដែលធ្វើការព្យាបាលដោយជោគជ័យចំពោះអ្នកដែលបានឆ្លងកូវីដ19ទាំង10អ្នកនេះផងដែរបាទសូមអរគុណអបអបសាទរពីទូទូអនឡាញ TNM សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំក៏ដូចជារាជរដ្ឋាភិបាលដែលកំពុងតែដុតដៃដុតជើងដើម្បីពង្រឹងនិងបង្ការទៅដល់ប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសនេះកុំឲ្យមានការរីករាលដោះរីករាលឆ្លងជំងឺកូវីដសម័យកូវីដ19នេះបាទអ្វីដែលខ្ញុំសូមសាទរគឺព័ត៌មានទាំងអស់បាទមិនទាំងអស់ប្រហែលជា 90% យើងនិយាយតែកូវីដបាទឃើញថាកូវីដហេតុអីបាននិយាយតាមកូវីដព្រោះអីត្រូវតែជូនដំណឹងទៅដល់អ្នកដែលបានទស្សនាជូនដំណឹងឲ្យដល់ពួកយើងជាអ្នកព័ត៌មានយើងត្រូវព័ត៌មាននាំព័ត៌មានឲ្យវិជាប្រវត្តិឲ្យច្បាស់លាស់កុំឲ្យព័ត៌មានคล้ายคล้ายឥឡូវអត់បានទេណាតែព័ត៌មានคล้ายคล้ายចាប់ដាក់គុកណាតែលក់ម៉ាស់ឡើងថ្លៃចាប់ដាក់គុកទៀតបើមិនទៅបើម៉ាស់ឧទាហរណ៍ម៉ាស់មកប្រអប់103រៀលបើលក់20រៀលអានឹងខុសណាទៀតណាខុសតម្លៃទីផ្សារទៀតអញ្ចឹងសូមឲ្យបងប្អូនទាំងអស់កុំឲ្យបំពុលសង្គមបាទសូមឲ្យកុំឲ្យបំពុលសង្គមឲ្យសោះបាទ